លោកអ្នកនាងជាទីមេត្រីរុនធត់ប៊ូខាវឹកហាត់លូតឆាត់យងចិត្តដល់ដីហើយស្រាប់តែជួបហេតុការណ៍ដ៏ស្លុតមួយនេះមានពុកម៉ែបងប្អូនមិនតិចអ្នកនោះទេពិតជាស្គាល់កំពូលកីឡាប្រដាល់ថៃជាក់ជាមិនខានគឺប៊ូខាវដែលធ្លាប់ឡើងប្រកួតលើសង្វៀនជិត300ដងហើយផ្ដួលគូប្រកួតឲ្យសន្លប់មានរហូតទៅដល់ជាង70ដងឯណោះដែលជាចំនួនមួយដ៏ច្រើនអ្វីដែលភ្ញាក់ផ្អើលថ្មីៗនេះប៊ូខាវបានបោះសម្ដីឡើងលុយតាក់ទងនឹងគុនខ្មែរយើងថារឿងកម្ពុជាដាក់គុនខ្មែរនៅស៊ីហ្គេមជាសិទ្ធិរបស់គេយើងមិនអាចនិយាយបានទេហើយគុនខ្មែរគឺត្រឹមតែលំដាប់អាស៊ានយើងកុំទៅខ្វល់អីយើងត្រូវនិយាយដល់ព្រឹត្តិការណ៍អូឡាំពិកព្រោះរបស់ថៃយើង original លេខ1ទៅហើយចំណែកកាលពីថ្ងៃទី27និង28ខែកុម្ភៈឆ្នាំ2023ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះប៊ូខាវជួបហេតុការណ៍ដ៏តក់ស្លុតមួយគឺបានទៅចូលរួមលោតឆាត់យងនៅក្នុងខេត្តឈុនបុរីខុសបច្ចេកទេសក៏បានធ្វើឲ្យខ្សែវាន់គ្នានិងបានធ្វើឲ្យតាក់ជើងរបស់លោកជាមួយខ្សែឆាត់យងនេះនៅពេលធ្លាក់ចុះមកក៏បានអូសលោកជាច្រើនម៉ែត្រតែសំណាងល្អលោកអាចដោះស្រាយទាន់ពេលវេលានិងមិនបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតឡើយឃើញបែបនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook សម្ដែងក្តីរន្ធត់យ៉ាងខ្លាំងហើយក៏បានធូរទ្រង់ពេលទទួលដំណឹងថាលោកមិនកើតអីចានេះគឺជារឿងរ៉ាវពិតមួយដែលកើតឡើងចំពោះកីឡាប្រដាល់ថៃដល់ល្បីគឺលោកប៊ូខាវគឺគាត់បានធ្វើការវឹកហាត់លោតឆាត់យងពេលដែលលោតជិតដល់ដីប្រហែលជា100ម៉ែត្រមកខាងក្រោមក៏ស្រាប់តែលោកតាក់ជាមួយនឹងខ្សែឆាត់យងគឺជើងរបស់គាត់តាក់បណ្ដាលឲ្យធ្លាក់មកដល់ដីគឺមិនអាចសម្រាលខ្លួនបានល្អនោះឡើយធ្លាក់ដល់ដីគឺលោកត្រូវអូសឆាត់យងនោះអូសប្រហែលជាឆ្ងាយដែរមិនមានប៉ះពាល់ដល់អាយុជីវិតឡើយគ្រាន់តែមានរបួសសើស្បែកបន្តិចបន្តួចតែប៉ុណ្ណោះចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា